ប្រធានាធិបតីបារាំងលោកហ្វ្រង់សូហូឡង់និងលោកស្រីអធិការបតីអាលឺម៉ង់អេនជេឡាម៉ាកែលបានជួបពិភាក្សាជាមួយប្រធានាធិបតីអ៊ុយក្រែនលោកភេត្រូប្រូសេនកូកាលពីថ្ងៃទី ការពិភាក្សាគ្នាការពីម្សិលមិញគឺផ្ដោតលើការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពរវាងទាហានអ៊ុយក្រែននិងកងកម្លាំងឧទាមការផ្លាស់ប្តូរអ្នកទោសនិងការបង្កើតកិច្ចសន្តិភាពថ្មីទៀតរវាងមេដឹកនាំក្រុមឧទាមនិងរដ្ឋាភិបាលក្រុងគីវផងដែរការពិភាក្សាគ្នារវាងមេដឹកនាំសហភាពអឺរ៉ុបនិងអ៊ុយក្រែនកើតមានឡើងស្របពេលដែលសហរដ្ឋអាមេរិកនិងរុស្ស៊ីកាន់តែប្រឈមមុខដាក់គ្នាខាងផ្នែកការទូតដោយសារតែអាមេរិកអនុម័តច្បាប់ផ្
ងគ្រោះដោយសារតនកម្មសេដ្ឋកិច្ចស្រាប់នោះបានប្រកាសកាលពីថ្ងៃម្សិលមិញផងដែរថាខ្លួនមិនអាចឈរមើលអាមេរិកធ្វើអ្វីតាមអំពើចិត្តបែបនេះឡើយប្រសិនបើអាមេរិកដាក់តនកម្មលើខ្លួនបន្ថែមទៀតរុស្ស៊ីក្រោមការដឹកនាំរបស់លោកប្រធានាធិបតី Vladimir Putin នឹងតបវិញជាក់ជាមិនខានយ៉ាងណាក៏ដោយការពិភាក្សាគ្នារវាងលោក François Hollande និងលោកស្រី Angela Merkel ជាមួយនឹងប្រធានាធិបតី Petro Poroshenko ជាការស្វែងរកដំណោះស្រាយមួយឆ្លើយតបនឹងវិបត្តិរ៉ាំរ៉ៃនៅភាគខាងកើតប្រទេសអ៊ុយក្រែនត្បិតបើមានបទឈប់បាញ់ថ្មីថ្ងៃ9ធ្នូក៏ពិតមែនតែការប្រយុទ្ធគ្នានៅតែបន្តកើតមាននៅឡើយលោកស្រី Merkel និងលោក Hollande បានអំពាវនាវជាថ្មីដល់រដ្ឋាភិបាលរុស្ស៊ីជាពិសេសលោក Putin ឲ្យប្រើប្រាស់អំណាចនិងរាល់វិធានការចាំបាច់នានាដើម្បីបញ្ចប់ការប្រឈមមុខដាក់គ្នានិងការប៉ះទង្គិចគ្នាដោយអាវុធនេះផងដែរនេះមានន័យថាមេដឹកនាំសហភាពអឺរ៉ុបនេះក៏រំពឹងរងចាំចំណាត់ការរបស់រដ្ឋាភិបាលក្រេមឡាំងផងដែរដើម្បីដោះស្រាយវិបត្តិនៅអ៊ុយក្រែនក្រៅពីដង្ហើយហៅរកជំនួយពីលោកពូទីនមេដឹកនាំទាំងពីរក៏បានប្រកាសស្នើសុំឲ្យប្រធានាធិបតីអ៊ុយក្រែនចាប់ផ្ដើមធ្វើកំណែទម្រង់ឲ្យបានស៊ីជម្រៅដើម្បីដោះស្រាយបញ្ហាវិបត្តិហិរញ្ញវត្ថុនិងសេដ្ឋកិច្ចនៅក្នុងប្រទេសអ៊ុយក្រែនឲ្យបានឆាប់រហ័សយ៉ាងណាក៏ដោយការពីថ្ងៃម្សិលមិញនេះមេតិហ៊ានអ៊ុយក្រែនបានអាងថាមានការវាយប្រហារកើតមានឡើងប្រមាណជា14ដងប៉ុន្តែមិនមានតិហ៊ានឬជនស៊ីវិលណាម្នាក់ស្លាប់បាត់បង់ជីវិតនោះឡើយគូបញ្ជាក់ថាចំនួនប្រដាប់អាវុធប្រមាណ8ខែកន្លងមកនេះបានសម្លាប់ប្រជាជនស៊ីវិលប្រមាណ75,000នាក់និងធ្វើឲ្យមនុស្សប្រមាណជា1លាននាក់ផ្សេងទៀតបាត់បង់ជំរកនិងរត់ភៀសខ្លួនផងដែរពីខ្ញុំខនចម្ប៉ាសារព័ត៌មានថ្មីៗ.com